ព្រះរាជទានាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋបាលខេត្តត្បូងឃ្មុំស្ដីពីការរកឃើញវិជ្ជមានជំងឺកូវីដ -19 ថ្មីចំនួន4នាក់ក្នុងនោះស្រុកក្រូចឆ្មាចំនួន1នាក់ស្រុកអូររាំងឪចំនួន1នាក់ស្រុកពុញាក្រែកចំនួន1នាក់និងស្រុកមេមត់ចំនួន1នាក់នៅថ្ងៃទី23ខែឧសភាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំមានកិត្តិយសសូមជម្រាបជូនសាធរជន និងបងប្អូនប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុករូចឆ្មាស្រុកអូររៀងអៅស្រុកពុញាក្រៃនិងស្រុកមេមត់ខេត្តត្បូងឃ្មុំជ្រាបថាកាលណីការឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះយោងលទ្ធផលតេស្តរហ័ស Covid-19 Rapid Test បានរកឃើញវិជ្ជមានជំងឺ Covid-19 ថ្មីចំនួន4នាក់ដែលមានឈ្មោះដូចខាងក្រោម1ឈ្មោះម៉ូស៊ីនិនភេទស្រីអាយុ44ឆ្នាំ មានទីលំនៅភូមិខាច់ក្រោមឃុំក្រូចឆ្មាស្រុកក្រូចឆ្មាធ្វើដំណើមកពីខេត្តព្រះសីហនុអ្នកប៉ះពាល់ដោយផ្ទាល់មានចំនួន5នាក់ទី2ឈ្មោះសាទថៃភេទប្រុសអាយុ40ឆ្នាំមានទីលំនៅនៅភូមិក្បាលអូឃុំដំរិលស្រុកអូររៀងអូវប្រភពឆ្លងប្រតិការសហគមន៍20កុម្ភៈអ្នកដែលបានប៉ះពាល់ដោយផ្ទាល់មានចំនួន6នាក់ទី3ឈ្មោះយិនយានភេទប្រុស អាយុ35ឆ្នាំនៅភូមិពុនល័យខុំកော့ស្រុកពុញាក្រៃប្រភពឆ្លងមកពីប្រទេសថៃអ្នកប៉ះពាល់ផ្ទាល់មានចំនួន3នាក់ទី4ឈ្មោះទូចក្តាប់ភេទស្រីអាយុ40ឆ្នាំមានទីលំនៅនៅភូមិសែនចំបីខុំរមចេងស្រុកមេមត់ប្រភពឆ្លងប្រតិការសហគមន៍20កុម្ភៈអ្នកប៉ះពាល់ផ្ទាល់មានចំនួន1នាក់ ទន្ទឹមនេះរដ្ឋបាលខេត្តសោមជំរាបជូនសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលបានបះបោលដោយផ្ទាល់សូមរੂរាន់មកជួបក្រុមគ្រូពេទ្យនិងធ្វើចត្តាលិយស័កដើម្បីយកសំណាកទៅពិនិត្យនិងអ្នកបះបោលដោយប្រយោលជាមួយអ្នកវិជ្ជមានជំងឺកូវីដ -19 ទាំង4នាក់ខាងលើសូមរੂរាន់ធ្វើចត្តាលិយស័កតាមផ្ទះក្នុងក្រមគ្រូសារៀរៀងខ្លួនដោយមិនត្រូវពាក់ព័ន្ធនិងបះបោលជាមួយអ្នកដទៃជាដាច់ខាត ប្រស្នបងប្អូនប្រជាពលរដ្ឋមានរោគសញ្ញាផ្ដាសាយក្អកហៀសសម្បោរឈឺបំពង់កថប់ដង្ហើមឬរោគសញ្ញាសង្ស័យផ្សេងៗសូមទៅពិនិត្យសុខភាពនៅតាមមន្ទីរពេទ្យឬមណ្ឌលសុខភាពដែលស្ថិតនៅជិតគន្លែងដោយបងប្អូនស្នាក់នៅនិងរាយការណ៍ជូនអាជ្ញាធរមូលដ្ឋានជាបន្ទាន់ឬទំនាក់ទងតាមទូរស័ព្ទលេខ012 983 639 0976477737 012968432និង0979799898រដ្ឋបាលខេត្តសង្ឃឹមយ៉ាងមុតមមថាសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមអនុវត្តឲ្យបានមើងម៉ាត់នៅវិធានការរបស់រាជរដ្ឋាភិបាល និងសេចក្តីណែនាំនានារបស់ក្រសួងសុខាភិបាលពិសេសការអនុវត្តវិធានការ៣ការ២៣កុំដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈនេះក្នុងក្រមគ្រួសារនិងសហគមន៍របស់យើងជៀសផុតពីជំងឺដ៏កាចសាហាវនេះធ្វើនៅថ្ងៃច័ន្ទ13កញ្ញាខែចេះឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្បូងឃុំ ថ្ងៃទី24ខែឧសភាឆ្នាំ2021រដ្ឋបាលខេត្តត្បូងឃ្មុំសូមអរគុណ